មើលវាឆ្ងាញ់មិនសិនតិចឡាននេះឲ្យគ្នាតិចមិនកើតមើលសិតតាសបោសិតតាមេរោគនឹងមេរោគអីខ្លះទេឡានបងប្អូនមិនដឹងថាមានមេរោគអីខ្លះទេនៅក្នុងនឹងបងប្អូនមានដែរដាក់កាមេរ៉ាមើលម្ដងហើយសម្រាប់ឡាននេះ330បងប្អូនគាត់មកទូសេវាកម្មលាងកញ្ឆែងឲ្យដោះតាប្លោបងប្អូននេះឥឡូវឈុតចាប់ដើមមកដល់ទៀតហើយឈុតកំចាត់មេរោគមកដល់ទៀតហើយអានេះកាមេរីបងប្អូនកាមេរីបាឡែនអាមិញ330ឥឡូវបាឡែនលាងគ្រប់បានឡានទាំងអស់បងប្អូនអើយក៏លាងបានតូតាលុយស៊ីក៏លាងបានតូតាកាមេរីក៏លាងបាន407ក៏លាងបាន300ក៏លាងបានទាំងអស់បងប្អូនអនឡាញអំប្រម្នាក់នេះក៏លាងកញ្ឆែងក្នុងទាំងកញ្ឆែងក្រៅហើយសម្រាប់ Highlander នេះដែរគឺខំសិនជាគាត់លិចសិនជាហើយឡានមិញយើងលាងកញ្ឆែងក្នុងហើយហើយឥឡូវគាត់ចាប់ផ្ដើមលាងកញ្ឆែងក្រៅម្ដងឥឡូវយើងទស្សនាមើលកញ្ឆែងក្រៅទាំងអស់គ្នាតិចទៀតចេញមេរោគមកហើយនេះសិតតែមេរោគបងប្អូនអើយបាញ់ទៅមេរោគមិនដឹងអីខ្លះទេប៉ុន្តែដាក់ហើយតិចមកលាងហើយឡាននេះតិចខ្លាំងឡាននេះអាឡៃយើងបាញ់ទឹកចាប់ដើមបាញ់ទឹកវាចំពោះទីតាំងខ្ញុំនៅផ្លូវ51បងប្អូនផ្លូវ51ចិត្តផ្សារអដងកឡូម៉ែលេខ7បងប្អូនមើលទឹកឡើងក៏ខ្វក់ខ្ញុំនៅផ្លូវ51កឡូម៉ែលេខ7ចិត្តផ្សារអំណាក់ព្រីងបងប្អូនសម្រាប់ឡាននេះដែរឡាន Star H1 បងប្អូនក៏ថាំងឡានក៏តិចធម្មតាប៉ុន្តែគាត់ចង់លាងកំចាត់មេរោគចោលម្ដងព្រោះដែរលាងកំចាត់មេរោគសោះមិនដឹងមេរោគអីខ្លះឥឡូវដាក់កាមេរ៉ាមើលម៉ែសិតតែមេរោគមកលាងម៉ាស៊ីនតិចហ្នឹងខ្ញុំដាក់ងាក់ដាក់អីមើលឲ្យបងប្អូនហើយតិចទៀតជាងមើលការដោះទាំងអស់គ្នានេះដោះចេញមកសិតតែឆ្អឹងមានឆ្អឹងត្រីឆ្អឹងអីនៅក្នុងនឹងទៀតនេះគឺឆែងតិចហ្នឹងបាទខ្ញុំចាំដាក់បងប្អូនអត់តិចឬក៏តិចអីលាងបានទាំងអស់បងប្អូនព្រោះយើងលាងដើម្បីកម្ចាត់មេរោគវាមកស្អាតចោលអញ្ចឹងណាពីឡានស្តារិចនេះវិញសេរីចាស់ឲ្យបងប្អូនតែលាងឆែងហើយតិចដល់ 2.0 ចាក់ 2.0 1ធ្លាក់ដល់ 1.6 ទៀតនេះត្រីចាស់ឯងកំចង់មើលគីហើយកន្លែងខ្ញុំក៏មានទទួលការបាញ់ថ្នាំដែរបងប្អូនអើយអត់ឲ្យបងប្អូនពិបាកទេមកម្ដងហ្នឹងគឺធ្វើបានទាំងអស់ហ្មងហើយសកម្មភាពកំពុងតែរៀបចំបាញ់ស្រួលបងប្អូនមានទាំងបាញ់ថ្នាំមាននឹងដីលាងកញ្ឆែងត្រជាក់កញ្ឆែងក្តៅធ្វើគ្រឿងកុំធ្វើម៉ាស៊ីនភ្លើងធ្វើទាំងអស់មកសពបងប្អូនបាច់មកឲ្យបងប្អូនទៅណាឆ្ងាយឯងមកម៉ាសាធ្វើនឹងម៉ាសាបាច់ខ្ញុំជិះទៅណាទៅណីឆ្ងាយទៀតឯងបញ្ជាក់បងប្អូនពីពោះទីតាំងខ្ញុំនៅផ្លូវ51ជិតផ្សារអដងគីឡូម៉ែត្រលេខ7នៅផ្សារដំណាក់ព្រីងហើយបងប្អូនកុំភ្លេចជួយ follow page និង share ម្នាក់មួយផងដើម្បីថ្ងៃក្រោយអើយបងប្អូនមានការអីតាក់ទងតាមលេខទូរស័ព្ទខ្ញុំនឹងបានខូចឡានតាមផ្លូវខូចអីចឹងណាអរគុណច្រើនបាយបាយ